អូខេហ្នឹងហើយបាទសួស្តីគ្នាយើងទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទដំណើរជីវិតហ្នឹងហើយថ្ងៃនេះគឺយើងមកតសាច់រឿងរបស់យើងបាទប្រយុទ្ធទៅកាន់ឋានសួគ៌រដូវកាលទី9ភាគទី38អូខេហ្នឹងហើយគឺកុំឲ្យខាតពេលវេលាយូរគឺយើងចូលទៅសាច់រឿងរបស់យើងតែម្ដងទៅហ្នឹងហើយអូខេស្នាមញញឹមដែលនៅលើមុខរបស់សៀយានត្រូវបានដកចេញបន្តិចម្ដងបន្ទាប់ពីគាត់បានទុកស្នូលធម្មពលជាច្រើនចូលទៅក្នុងចិញ្ចៀនផ្ទុករបស់គាត់ភ្នែករបស់គាត់ស្រឡាំងកាំងពេលគាត់សម្លឹងមើលជញ្ជាំងគ្រីស្តាល់ដែលនៅពីមុខគាត់អ្នកទាំងពីរខ្ញុំនឹងទុកភ្នែកទាំងសងខាងទៅឲ្យអ្នកទាំងពីរស៊ីយានបានងក់ក្បាលបន្តិចហើយគាត់ក៏បាននិយាយទៅកាន់ហ៊ូជីនិងយ៉ាវស៊ីងជីហ៊ូជីបានងក់ក្បាលរបស់នាងបន្ទាប់ពីឮពាក្យរបស់ស៊ីយានម្យ៉ាងវិញទៀតយ៉ាវស៊ីងជីបានត្រឹមតែសម្លឹងមើលស៊ីយានប៉ុណ្ណោះទោះបីជាគាត់មិនបាននិយាយអ្វីក៏ដោយវាច្បាស់ណាស់ថាគាត់មិនសប្បាយចិត្តនោះទេនៅពេលដែលស៊ីយានកំពុងបញ្ជាគាត់យ៉ាវស៊ីងជីបានដកភ្នែកចេញមកវិញគាត់បានរំកិលដៃរបស់គាត់ហើយបណ្ដុំនៃអណ្ដាតភ្លើងពណ៌ខ្មៅស្លេកមួយក៏បានលេចឡើងនៅលើបាតដៃរបស់គាត់នេះគឺជាអណ្ដាតភ្លើងខ្យល់ទាំង9ភ្នែករបស់ស៊ីយានក៏បានផ្អាកនៅលើអណ្ដាតភ្លើងពណ៌ខ្មៅនេះផងដែររំពេចនោះសំឡេងរំខានបន្តិចបានលេចឡើងនៅពេលដែលអ្នករាល់គ្នាសម្លឹងមើលទៅអណ្ដាតភ្លើងខ្យល់9ដែលនៅលើដៃរបស់យ៉ាវស៊ីងជឺរំពេចនោះពន្លឺពណ៌ក្រហមដ៏ជ្រៅមួយក៏បានបញ្ចេញពន្លឺបន្តិចម្ដងនៅក្នុងរូងក្រោមដីគ្រីស្តាល់នេះផងដែរបន្ទាប់ពីការលេចចេញនៅអណ្ដាតភ្លើងពណ៌ក្រហមដ៏ជ្រាលនេះអណ្ដាតភ្លើងខ្យល់ទាំង9ដែលនៅដៃរបស់យ៉ាវស៊ីងជឺបានប្រែជាស្រអាប់បន្តិចសម្បីតែខ្យល់ក៏បានថយចុះយ៉ាងខ្លាំងផងដែរទឹកមុខរបស់យ៉ាវស៊ីងជឺញ័រដល់អចេតនានៅពេលដែលគាត់បានឃើញអណ្ដាតភ្លើងឋានសួគ៌របស់គាត់មានប្រតិកម្មទោះបីជាគាត់មានអារម្មណ៍ថាមិនសប្បាយចិត្តបន្តិចក៏ដោយក៏គាត់មិនអាចធ្វើអ្វីបានដែរអណ្ដាតភ្លើងផ្កាយឈូកក្រហមជាប់ចំណាត់ថ្នាក់ខ្ពស់ជាងអណ្ដាតភ្លើងខ្យល់ទាំង9របស់គាត់ជាធម្មតាវាមានគម្លាតរវាងពួកគេទាំងពីរហ្នឹងហើយអ្នកគ្នាបើនេះណាអណ្ដាតភ្លើងខ្យល់ទាំង9របស់យ៉ាវស៊ីងជីហ្នឹងគឺជាប់ចំណាត់ថ្នាក់ទី10នៃចំណាត់ថ្នាក់ទាំង10នៃភ្លើងឋានសួគ៌ណាហើយចំណែកអណ្ដាតភ្លើងផ្កាយឈូកក្រហមរបស់ហ៊ូជីហ្នឹងគឺជាប់ចំណាត់ថ្នាក់ដូចជាចំណាត់ថ្នាក់ទី8ហ្នឹងហើយគឺវាខុសគ្នាពីចំណាត់ថ្នាក់ដែរហ្នឹងហើយអូខេតោះយើងតទៅមុខទៀតបន្ទាប់ពីដកដង្ហើមចេញដោយថ្នមស៊ីយានក៏បានកាន់ដៃរបស់គាត់ថ្នមផងដែរបណ្ដុំនៃអណ្ដាតភ្លើងពណ៌ផ្សេងគ្នាក៏បានលេចចេញពីម្រាមដៃរបស់គាត់ហើយពួកគេបានប្រមូលផ្ដុំគ្នាយ៉ាងលឿនហើយបានប្រែទៅជាបណ្ដុំនៃអណ្ដាតភ្លើងពណ៌ស្វាយត្នោតជាមួយនឹងពន្លឺពណ៌សក្រាស់ដែលនៅចំកណ្ដាលនោះផ្កាយឈូកក្រហមដែលនៅពីលើអណ្ដាតភ្លើងផ្កាយឈូកក្រហមដែលនៅក្នុងដៃរបស់ហ៊ូជីចាប់ផ្ដើមប្រែប្រួលបន្តិចនៅពេលដែលអណ្ដាតភ្លើងឋានសួគ៌នៅក្នុងដៃរបស់ស៊ីយានបានលេចចេញមកអណ្ដាតភ្លើងឋានសួគ៌របស់លោកគឺអាចប្រៀបធៀបទៅនឹងអណ្ដាតភ្លើងឋានសួគ៌កំពូលទាំង6បន្ទាប់ពីការបញ្ចូលគ្នារបស់លោកហ៊ូជីបានបង្ហាញពីការប្រែប្រួលមួយសំឡេងទាបដល់គួរឲ្យទាក់ទាញមួយត្រូវបានបញ្ជូនចេញពីក្រោមស្បែកមុខរបស់នាងហ្នឹងហើយកន្លែងនេះគឺហ៊ូជីគាត់បាននិយាយថានេះណានៅពេលដែលស៊ីយានគាត់បង្រួមអណ្ដាតភ្លើងរបស់គាត់ហ្នឹងទៅអណ្ដាតភ្លើងរបស់គាត់ហ្នឹងគឺអាចប្រៀបធៀបជាមួយនឹងអណ្ដាតភ្លើងឋានសួគ៌ថ្នាក់ទី6បានណាហ្នឹងហើយអញ្ចឹងវាធ្វើឲ្យអណ្ដាតភ្លើងរបស់ហ៊ូជីនិងយ៉ាវស៊ីងជីហ្នឹងគឺលក្ខណៈថាវាខ្លាចណាវាប្រតិកម្មជាមួយអណ្ដាតភ្លើងរបស់ស៊ីយានដែលបានបង្រួមចូលគ្នាហ្នឹងអូខេតោះយើងតទៅមុខទៀតស៊ីយានមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីពិភាក្សាអំពីបញ្ហានៃការបញ្ចូលភ្លើងឋានសួគ៌ជាមួយនឹងហ៊ូជីនោះទេបន្ទាប់ពីបានឃើញថាអ្នកទាំងពីរបានបញ្ចេញអណ្ដាតភ្លើងឋានសួគ៌របស់ពួកគេហើយស៊ីយានក៏បានដើរទៅមុខពី3ជំហានមុននឹងឈប់នៅមុខជញ្ជាំងគ្រីស្តាល់
គាត់បាននិយាយដោយសម្លេងជ្រៅថាអ្នករាល់គ្នាគួរតែតាមខ្ញុំឲ្យគៀកបំផុតហ្នឹងហើយតាមមិនគៀកហ្នឹងប្រយ័ត្នឡាប់បានទៅហ្នឹងហើយយើងតទៅទៀតអាណត្តិភ្លើងឋានសួគ៌នៅក្នុងដៃរបស់ស៊ីយានស្រាប់តែផ្ទុះឡើងនៅពេលដែលសម្លេងរបស់គាត់ទើបតែបាននិយាយចេញវាក៏បានឆេះយ៉ាងខ្លាំងខណៈពេលដែលនាគភ្លើងមួយបានបន្លឺសម្រែករបស់វាឡើងវាបានបុកគ្នាយ៉ាងខុសខើជាមួយនឹងជញ្ជាំងគ្រីស្តាល់ក្រញាំនាគដ៏មុតស្រួចបានចាប់ទៅលើជញ្ជាំងគ្រីស្តាល់រួចហើយក៏ផ្ទុះឡើងនៅរួចហើយក៏ផ្ទុះឡើងវាក៏បានបង្កើតជារន្ធដ៏ធំមួយឆាំមកតាមខ្ញុំស៊ីយានបានស្រែកខ្លាំងរាងកាយរបស់គាត់ក៏បានដើរទៅមុខយ៉ាងលឿនផងដែរគូឈីងយ៉ាងនិងអ្នកផ្សេងទៀតក៏បានដើរតាមគាត់យ៉ាងជិតផងដែរសមត្ថភាពគ្រប់គ្រងអណ្ដាតភ្លើងពិតជាអស្ចារ្យមែនភាពភ្ញាក់ផ្អើលមួយក៏បានភ្លឺពេញភ្នែកដ៏ស្រស់ស្អាតរបស់ហ៊ូជីនៅពេលដែលនាងបានឃើញស៊ីយានបំលាយអណ្ដាតភ្លើងទៅជានាគភ្លើងដែលចាប់ផ្ដើមបើកជញ្ជាំងគ្រីស្តាល់នាងបានដើរតាមយ៉ាងលឿនហើយអណ្ដាតភ្លើងពណ៌ក្រហមនៅក្នុងដៃរបស់នាងក៏បានឆាបឆេះមកក្នុងរយៈពេលជាមួយគ្នាផងដែរហើយវាបានក្របទៅលើជញ្ជាំងគ្រីស្តាល់នៅខាងឆ្វេងយ៉ាវស៊ីងជឺដែលនៅមកខាងទៀតក៏ចាប់ដើមធ្វើសកម្មភាពផងដែរទោះបីជាគាត់មិនសប្បាយចិត្តបន្តិចនៅពេលដែលស៊ីយានបញ្ជាគាត់ក៏ដោយអ្វីដែលសំខាន់បំផុតនៅពេលនេះគឺជីវិតរបស់គាត់នេះបើយ៉ាវស៊ីងជឺនៅគិតអញ្ចឹងទៀតហ៎និយាយទៅអ្នកណាក៏ចំណែននឹងតួប្រុសរបស់យើងដែរហ្នឹងហើយកម្លាំងត្រឹមបកាយ6ទេតែវិជាសម្រាប់បកាយ8អើយពិបាកតិចណាគេឲ្យធ្វើតួឯងតែប៉ុណ្្នឹងឯងអូខេហ្នឹងហើយអ្នកគ្នាមកគឺយើងតទៅមុខទៀតការផ្ទុះក៏បានបន្តលឺនៅក្នុងជញ្ជាំងគ្រីស្តាល់នេះដែរខណៈល្បឿននៃក្រនរបស់ស៊ីយានក៏កាន់តែលឿនផងដែរខណៈពេលដែលរាងកាយរបស់គាត់កំពុងតែដើរទៅមុខយ៉ាងលឿននោះស៊ីយានក៏មានអារម្មណ៍ថាកម្លាំងនៅក្នុងខ្លួនរបស់គាត់ក៏បានហូរចេញមកដូចជាទឹកជំនន់តើវានៅសល់ពេលប៉ុន្មានម៉ោងទៀតទើបយើងអាចឆ្លងកាត់វាផុតគូឈីងយ៉ាងនិងអ្នកផ្សេងទៀតក៏បានសួរឡើងដោយការព្រួយបារម្ភផងដែរទោះបីជាស៊ីយានមានអណ្ដាតភ្លើងឋានសួគ៌ក៏ដោយក៏វានៅតែមិនងាយស្រួលដោយដែលគាត់បានគិតនោះទេវាមិនអីនោះទេវានឹងចំណាយពេលកន្លះម៉ោងទៀតមុនពេលដែលយើងអាចទម្លុះរបាំងពន្លឺនេះបានគូឈីងយ៉ាងងក់ក្បាលបន្តិចបន្ទាប់ពីគាត់បានឮអ្វីដែលស៊ីយានបាននិយាយអ្វីដែលគាត់អាចធ្វើបានគឺសង្ឃឹមថាស៊ីយាននឹងអាចស៊ូទ្រាំបានតទៅទៀតចោះការផ្ទុះដ៏សាហាវបានកើតឡើងនៅតាមផ្លូវសំឡេងក្រហមរាប់មិនអស់និងបរិយាកាសនៃផ្លូវរួមក្រោមដីមានភាពតានតឹងខ្លាំងណាស់បេះដូងរបស់ពួកគេលោតដោយអចេតនានៅពេលដែលពួកគេឃើញស៊ីយានស្រូបយកស្នូលធម្មពលម្ដងហើយម្ដងទៀតនាគភ្លើងបានស្រែកឡើងយ៉ាងខ្លាំងហើយវាបានបុកទៅនឹងជញ្ជាំងគ្រីស្តាល់បានបាញ់ចេញពីគ្រប់ទិសទីនៅពេលដែលជើងរបស់ស៊ីយានបានថយល្បឿនគាត់បាននិយាយដោយសម្លេងជ្រាលថាតើអ្នកណានៅមានស្នូលធម្មពលទៀតទេទឹកមុខរបស់មនុស្សជាច្រើនញ័របន្តិចនៅពេលដែលឮពាក្យសម្ដីរបស់ស៊ីយានគូឈីងយ៉ាងគិតមួយផ្លែតហើយក៏យកស្នូលធម្មពលភ្លឺចេញមកយ៉ាងលឿនគាត់បានវាប្រគល់ទៅឲ្យស៊ីយាននេះគឺជាស្នូលធម្មពលផ្កាយ9ខ្ញុំមានតែមួយនេះទេមាននៅតែមិនទាន់គ្រប់គ្រាន់នោះទេស៊ីយានបានទទួលវាដោយមិនស្ទាក់ស្ទើរប៉ុន្តែគាត់នៅតែងក់ក្បាលបន្តិចខ្ញុំក៏មានមួយដែរនៅទីនេះហ៊ូស៊ុនស្ទាក់ស្ទើរមួយផ្លែតមុនពេលដែលដកស្នូលធម្មពលផ្កាយ9មួយទៀតបានបោះទៅឲ្យស៊ីយានឆាប់ឲ្យខ្ញុំ3ដុំទៀតមកស៊ីយានដកដង្ហើមចេញហើយនិយាយទៅកម្មរូបគ្រប់គ្នានៅពេលនេះគ្រប់គ្នាដែលបានឮសម្ដីរបស់ស៊ីយានស្រាប់តែស្ងាត់បន្តិចយ៉ាងណាមិញស្នូលធម្មពលផ្កាយ9គឺជាវត្ថុដ៏មានតម្លៃប្រសិនបើយើងស្លាប់នៅទីនេះនោះការមានស្នូលធម្មពលជាច្រើននឹងគ្មានន័យអ្វីនោះទេបុរសមកពីត្រកូលលៃដកដង្ហើមធំគាត់បានក្រវីម្រាមដៃរបស់គាត់ហើយស្នូលធម្មពលបានបាញ់ចូលទៅក្នុងដៃរបស់ស៊ីយាន
បាទអញ្ចឹងខ្ញុំនឹងសូមរំខានបងប្រុសស៊ីយានហើយបុរសមាធំ2នាក់ដែលមកពីត្រកូលស៊ីក៏បានប្រឈមមុខដាក់គ្នាផងដែរនៅពេលនេះមុននឹងពួកគេអាចប្រកល់ស្នូលធម្មពលយ៉ាងរហ័សទៅឲ្យស៊ីយានផ្នែករបស់ពួកគេក៏បានរំកិលទៅលើហ៊ុនយ៉ានិងហ៊ុនលីដែលនៅខាងក្រោយដោយអចេតនាផងដែរបន្ទាប់ពីត្រកូលស៊ីបានប្រកល់ស្នូលធម្មពលរបស់ពួកគេផ្នែករបស់ហ៊ុនយ៉ាញ័រនៅពេលដែលឃើញការសម្លឹងមើលរបស់ពួកគេនៅពេលនេះគាត់ក៏បានយល់ថាពាក្យសម្ដីរបស់គាត់គឺគ្មានប្រយោជន៍នោះទេអ្វីដែលគាត់អាចធ្វើបានគឺខាមថ្មីរបស់គាត់ហើយដោយយកស្នូលធម្មពលបោះទៅឲ្យស៊ីយានហ្នឹងហើយអ្នកគ្នាបាទគឺពេលមុន admin បាននិយាយថាហ៊ុនយ៉ានិងហ៊ុនលីហ្នឹងគឺបានឲ្យស្នូលធម្មពលទាំងអស់ហ្នឹងទៅឲ្យស៊ីយានដែរប៉ុន្តែលក្ខណៈថាឲ្យមិនអស់ណាហ្នឹងហើយគេហៅថាមនុស្សមានល្បិចអញ្ចឹងគឺឲ្យត្រឹមតែអាកម្រិតនេះណាកម្រិតមធ្យមត្រឹមបកាយ7បកាយ3ទេប៉ុន្តែនៅលាអាបកាយ9នឹងទុកអូខេហ្នឹងហើយគឺយើងតទៅមុខទៀតស៊ីយានក៏បានកាន់ស្នូលធម្មពលបកាយ9នៅក្នុងដៃរបស់គាត់ហើយគាត់ក៏បានដកដង្ហើមយឺតអណ្ដាតភ្លើងក៏បានឆាបឆេះនៅលើនាគភ្លើងនៅពីមុខគាត់ភ្លាមផងដែរក្រុមរបស់ស៊ីយានក៏បានដើរតាមពីក្រោយយ៉ាងលឿនផងដែរនៅពេលនេះរំពេចនោះផ្នែករបស់ស៊ីយានបានធ្លាក់ចុះបន្តិចខណៈពេលដែលនាគភ្លើងរៀបបុកនឹងចិញ្ចៀងគ្រីស្តាល់យ៉ាងខ្លាំងហើយនោះពួកគេបានផ្ដោតទៅលើអ្វីមួយដែលនៅកណ្ដាលចិញ្ចៀងគ្រីស្តាល់នោះមានសត្វដែលមានទំហំប៉ុនកណ្ដាប់ដៃបានបញ្ចេញពន្លឺពណ៌ក្រហមស្លេកមួយនៅកន្លែងនោះក្រឡេកមើលពីចម្ងាយវាហាក់ដូចជាសត្វនោះគឺជាសត្វលេមេឃាផ្នែករបស់ស៊ីយានបានសម្លឹងមើលរបស់មួយដែលហាក់ដូចជាសត្វលេមេឃាចិញ្ចៀងគ្រីស្តាល់នៅទីនេះហាក់ដូចជាពិបាកណាស់សូម្បីតែពណ៌របស់វាក៏ក្រាស់ជាងអ្វីដែលយើងបានឃើញពីមុនមកដែរផ្នែករបស់ស៊ីយានបង្ហាញពីការគិតយ៉ាងជ្រាលជ្រៅគាត់ក៏បានស្រូបដង្ហើមគាត់ក៏បានស្រូបខ្យល់ចូលយ៉ាងជ្រៅបន្ទាប់ពីជំហានរបស់គាត់ទៅមុខរាងកាយរបស់គាត់បានបញ្ចូលគ្នាជាមួយនឹងនាគភ្លើងគាត់បានប្រើកណ្ដាប់ដៃស្ដាំរបស់គាត់ហើយសម្រែកដល់ក្តៅកកុកបានបន្លឺឡើងនៅក្នុងផ្លូវរូងក្រោមដីកណ្ដាប់ដៃស្ដាំរបស់ស៊ីយានបានបញ្ចូលគ្នាយ៉ាងរហ័សជាមួយនឹងនាគភ្លើងក្រោយមកវាបានស្ទុះទៅមុខហើយវាកំទេចចិញ្ចាំងគ្រីស្តាល់យ៉ាងសាហាវការផ្ទុះដ៏ទាបនិងជ្រៅមួយរំពេចបានបន្លឺឡើងខណៈដែលកម្លាំងរំញ័រខ្លាំងបានចាប់ផ្ដើមរីករាលដាលយ៉ាងលឿនដែលចេញពីកណ្ដាប់ដៃរបស់ស៊ីយានវាបានធ្វើឲ្យផ្លូវរូងក្រោមដីញ័រភ្លាមផងដែរស្នាមប្រេះតូចមួយចាប់ផ្ដើមឡើងនៅក្នុងជញ្ជាំងគ្រីស្តាល់នៅចំពោះមុខភ្នែកដ៏អន្ទះសាររបស់មនុស្សគ្រប់គ្នាបន្ទាប់បំបែកនេះបានចាប់ផ្ដើមរីករាលដាលយ៉ាងឆាប់រហ័សទីបំផុតវាក៏បានបញ្ចេញនៅសំឡេងផ្ទុះនៅចំពោះមុខភ្នែកដ៏រីករាយរបស់មនុស្សគ្រប់គ្នាដៃស្នាមរបស់ស៊ីយានបានចាប់ទៅកាន់បន្ទះគ្រីស្តាល់ហើយហោះទៅកាន់គ្រប់ទិសទីនៅពេលដែលជញ្ជាំងគ្រីស្តាល់បានផ្ទុះឡើងតោះឆាប់ទៅជើងរបស់ស៊ីយានបានជន់នៅលើដីបន្ទាប់ពីបានបំបែកជញ្ជាំងគ្រីស្តាល់ចុងក្រោយរាងកាយរបស់គាត់បាននាំមុខគេដើម្បីប្រញាប់ប្រញាល់ទៅមុខបន្ទាប់ពីគាត់គូឈីងយ៉ាងនិងអ្នកផ្សេងទៀតក៏បានដើរតាមពីក្រោយគាត់យ៉ាងជិតផងដែរខណៈពេលដែលពួកគេបានសម្ដៅទៅកាន់រន្ធដ៏ធំដែលស៊ីយានបានបង្កើតឡើងស៊ីយានមានភាពរហ័សរហួនខ្លាំងណាស់ក្នុងពេលមួយប្រព្រឹត្តភ្នែកគាត់បានចាក់ចេញពីផ្លូវរូងក្រោមដីបាត់ទៅហើយក្រោយមកដីដែលមានពណ៌ប្រផេះមួយដែលគ្មានទីបញ្ចប់ក៏បានលេចឡើងនៅចំពោះមុខគាត់ម្ដងបន្តិចស៊ីយានគាត់ក៏បានឈរនៅទីនេះហើយគាត់ក៏អាចដឹងពីរលកធម្មពលនៃធម្មពលសុទ្ធដែលបានជ្រាបចូលទៅក្នុងខ្លួនរបស់គាត់ការរកឃើញបែបនេះក៏បានធ្វើឲ្យមនុស្សគ្រប់គ្នាស្រឡាំងកាំងផងដែរភាពរីករាយដែលមិនអាចលាក់បាំងបានក៏បានបង្ហាញនៅលើមុខរបស់ពួកគេផងដែរនៅពេលនេះតានេះគឺជាកម្រិតទី3នៃភ្នូឋានសួគ៌មែនទេខណៈពេលដែលមនុស្សគ្រប់គ្នាកំពុងតែដកដង្ហើមយ៉ាងធូរស្បើយនិងរីករាយនោះ
របាំងពន្លឺដ៏ធំសម្បើមដែលនៅពីក្រោយពួកគេតែហាក់ដូចជាជាប់នឹងជើងមេឃនោះស្រាប់តែបញ្ចេញសំឡេងយ៉ាងខ្លាំងឈុតឆាកនេះក៏បានធ្វើឲ្យក្រុមរបស់ស៊ីយៀនមានអារម្មណ៍ថាតក់ស្លុតផងដែររាងកាយរបស់ពួកគេក៏ចាប់ផ្ដើមដើរថយក្រោយយ៉ាងលឿនខណៈពេលដែលក្រុមរបស់ស៊ីយៀនកំពុងដើរថយក្រោយនោះរលកបន្ទាប់ពីនៃរលកព្រិលបានបក់បោកមកលើពួកគេដូចជាលឿនដូចជាផ្លេចបន្ទោលតើសត្វលេបមេឃាគេបានដឹងខ្លួនវិញហើយមែនទេពាក្យសម្ដីរបស់គូឈីងយ៉ាងនិងអ្នកផ្សេងទៀតបានផ្លាស់ប្ដូរភ្លាមនៅពេលដែលពួកគេបានឃើញរលកនេះហើយរាងកាយរបស់ពួកគេក៏បានចាប់ផ្ដើមដើរចេញយ៉ាងប្រញាប់ប្រញាល់ផងដែរគូឈីងយ៉ាងក្រវីក្បាលរបស់គាត់បន្តិចហើយនិយាយបន្ទាប់ពីឃើញសត្វលេបមេឃានេះមិនបានបន្តមកមុខទៀតនោះទេពួកគេបានត្រឡប់ចូលទៅក្នុងជញ្ជាំងគ្រីស្តាល់វិញស៊ីយិនក៏បានធូរស្បើយពីភាពតក់ស្លុតរបស់គាត់ផងដែរបន្ទាប់ពីគាត់ចាប់ផ្ដើមងឿងឆ្ងល់បន្តិចព្រោះគាត់ដឹងថាហ៊ុនយ៉ានិងហ៊ុនលីគឺបានរត់គេចខ្លួនបាត់ទៅហើយខណៈដែលមនុស្សគ្រប់គ្នាស្រឡាំងកាំងនឹងសត្វលេបមេឃាកាលពីពេលមុននេះបន្តិចចំណែកស៊ុននាងក៏បានរកឃើញថាមនុស្សពីរនាក់នេះបានបាត់ខ្លួននាងក៏បានញាក់ចិញ្ចើរបស់នាងបន្តិចហើយនិយាយថាមនុស្សពីរនាក់នេះគឺពិតជាមានល្បិចមែនបន្ទាប់ពីហួស៊ុនត្រកូលស៊ីនិងត្រកូលលៃបានចាក់ចេញទៅយ៉ាវស៊ីងជឺដែលនៅក្បែរគាត់នោះគ្រាន់តែក្រឡេកមើលទៅកាន់ស៊ីយៀនមុននឹងដោះដៃចេញពីដៃអាវរបស់គាត់ហើយក៏បាននិយាយទៅកាន់ស្ត្រីម្នាក់ដែលមកពីត្រកូលយ៉ាវមុននឹងចាក់ចេញទៅក្នុងរយៈពេលតិចជាង3នាទីដ៏ខ្លីកន្លែងទាំងមូលនេះបានប្រែទៅคล้ายទៅជាទទេបន្ទាប់ពីមនុស្សជាច្រើនបានចាក់ចេញដែលបន្សល់នៅតែក្រុមរបស់ស៊ីយិនប៉ុណ្ណោះស៊ុនតើឯងទាំងពីរនាក់នឹងទៅទីណាគូឈីងយ៉ាងបានក្រឡេកមើលអ្នកទាំងពីរហើយក៏បានសួរឡើងដោយសំឡេងស្រាលតើបងប្រុសឈីងយ៉ាងនៅតែមិនដឹងទៀតមែនទេថាពួកយើងនឹងទៅទីណានោះស៊ុនញញឹមតិចហើយក៏បានឆ្លើយតបភ្លាមផងដែរគូឈីងយ៉ាងងក់ក្បាលដោយមិនដឹងខ្លួននៅពេលដែលគាត់បានឮសំឡេងនេះគាត់បានក្រឡេកមើលទៅកាន់ស៊ីយៀនហើយនិយាយថាឯងពិតជាមានបំណងចង់ទៅភ្នូររបស់ស៊ីវស៊ុនមែនទេកន្លែងនោះគឺវាស្ថិតនៅក្នុងតំបន់ដ៏ជ្រៅបំផុតនៃភ្នូរឋានសួគ៌វាងាយស្រួលណាស់ក្នុងការស្វែងរកស្នូលថាមពលដែលមានផ្កាយ8ឬផ្កាយ9នៅទីនោះប៉ុន្តែវាងាយស្រួលបើសិនជាឯងបានជួបរបស់ទាំងនោះមួយឬពីរប៉ុន្តែវានឹងមានគ្រោះថ្នាក់ខ្លាំងនៅពេលដែលឯងបានជួបរបស់ទាំងនោះច្រើនស៊ីយិនក៏បានងក់ក្បាលហើយនិយាយថាខ្ញុំដឹងហើយវាមិនអីនោះទេសម្រាប់ខ្ញុំគូឈីងយ៉ាងមានអារម្មណ៍ថាអស់សង្ឃឹមបន្តិចនៅពេលដែលគាត់បានឃើញថាស៊ីយិនមិនព្រមបោះបង់គំនិតនេះនោះទេមួយសន្ទុះក្រោយមកគាត់ក៏បានងាកមុខទៅមើលបរោះពីអាវពណ៌ប្រាក់ដែលឈ្មោះគូសេននិងបរោះដែលមានមាឌធាត់ម្នាក់ទៀតបន្ទាប់មកគាត់ក៏បានក៏លេចមើលទៅស៊ីយិនម្ដងទៀតស៊ីយិនញញឹមបន្តិចគាត់ងក់ក្បាលហើយនិយាយថាតាមការគិតរបស់ខ្ញុំទំនងជាអាចទទួលបានអ្វីមួយនៅទីនោះគូឈីងយ៉ាងមិនខ្វាយខ្វល់នោះទេគាត់បាននិយាយថាបើអញ្ចឹងយើងគួរតែធ្វើដំណើរទៅខ្ញុំពិតជាចង់ឃើញកម្រិតទី3នៃភ្នូរឋានសួគ៌នេះតើវាគួរឲ្យភ័យខ្លាចប៉ុណ្ណាស៊ីយិនក៏បានសើចផងដែរនៅពេលនេះបន្ទាប់មកម្រាមជើងរបស់គាត់ក៏បានសង្កត់នៅលើដីហើយខ្លួនរបស់គាត់ក៏បានប្រែទៅជាកាំរស្មី2ដែលបាននាំមុខពួកគេដោយប្រញាប់ប្រញាល់ដែលវាបានសម្ដៅទៅកាន់កម្រិតទី3គូឈីងយ៉ាងនិងមនុស្ស3នាក់ផ្សេងទៀតក៏បានតាមពីក្រោយពួកគេយ៉ាងលឿនផងដែរនៅពេលនេះអូខេហ្នឹងហើយអ្នកទាំងគ្នាបាទគឺបន្ទាប់ពីស៊ីយៀនគាត់ចូលទៅកាន់កម្រិតទី3ហ្នឹងទៅក៏admin ហ្នឹងហើយសូមសង្ខេបរបស់ខ្សែរឿងរបស់យើងបន្តិចហ្នឹងហើយ
កុំឲ្យវាវែងពេកកុំឲ្យគ្នាយើងស្ដាប់ទៅលក្ខណៈថាវាធុញណាព្រោះឲ្យវាណាវាមិនសូវសំខាន់អីប្រហែលទេហើយអត់មានសង្ខេបណាក៏មិនមែនជាអ្នកវែងអីប្រហែលដែរហ្នឹងហើយបន្ទាប់ពីស៊ីយានគឺគាត់បានធ្វើដំណើរចូលទៅកាន់កម្រិតទី3រយៈពេលយូរគ្រាន់បើដែរហ្នឹងហើយក៏គាត់បានជួបជាមួយនឹងរាងកាយធម្មពលមួយហ្នឹងហើយដែលគឺជារាងកាយធម្មពលរបស់ទេពប្រយុទ្ធហ្នឹងហើយគឺកម្រិតទី10ណាហើយរាងកាយធម្មពលកម្រិតទី10នេះគឺខុសពីរាងកាយធម្មពលដទៃទៀតហ្នឹងហើយខុសគ្នាយ៉ាងម៉េចគឺដោយសារតែរាងកាយធម្មពលកម្រិតទី10នោះគឺប្រៀបបីដូចជាមនុស្សធម្មតាអញ្ចឹងហ្នឹងហើយគឺប្រៀបបីដូចជាមនុស្សអញ្ចឹងណាគឺដឹងសពគ្រប់បែបយ៉ាងហ្មងហ្នឹងហើយប៉ុន្តែគាត់ថាកម្លាំងរបស់គាត់គឺវាលក្ខណៈថាគឺវាមិនខ្លាំងដូចមនុស្សពេញលេញណាហ្នឹងហើយបន្តមកទៀតហ្នឹងគឺក្រុមរបស់ស៊ីយានបាទគឺមានមេតបទាំង4មេតបទាំង3របស់តកូគូបាទគឺមានគូសុនគឺមានគូសែនគូឈិងយ៉ាងអីសុនអើយហ្នឹងរួមជាមួយនឹងស៊ីយានហ្នឹងក៏បានចាប់ដៃគ្នាដើម្បីប្រយុទ្ធជាមួយនឹងអាតាចាហ្នឹងទៅហ្នឹងហើយអូខេថ្ងៃតោះយើងគឺតទៅមុខទៀតក្រុមរបស់គូឈិងយ៉ាងបានងក់ក្បាលរបស់ពួកគេនៅពេលដែលពួកគេមើលរូបនោះឆើយយឺតនៅលើភ្នំថ្មមួយពួកគេក៏បានដើរចេញពីស្រមោលយឺតកណ្ដាប់ដៃដ៏ធំរបស់គូស៊ីងត្រូវបានដកចេញថ្នមសំឡេងក្រហមមួយក៏បានបន្តបន្លឺឡើងនៅពេលនេះទឹកមុខសាមញ្ញនិងស្មោះត្រង់របស់ពួកគេត្រូវបានគ្របដណ្ដប់ទៅដោយភាពអាប់អួរចំហាយកម្លាំងធាតុដ៏អស្ចារ្យនិងខ្លាំងក៏បានស្ងប់ស្ងាត់ដែលស្ងប់ស្ងាត់ក៏បានផុសចេញពីរាងកាយរបស់ពួកគេផងដែរអ្នកគ្រប់គ្នាគួរតែប្រយ័ត្នបន្តិចមនុស្សម្នាក់នេះគឺមិនធម្មតានោះទេគូឈិងយ៉ាងក៏ដកដង្ហើមដោយធំផងដែររូបនោះមើលចុះពីលើកំពូលភ្នំហើយក៏បានមើលសម្ដៅទៅកាន់ក្រុមរបស់ស៊ីយានសំឡេងស្រទន់របស់គេបានបន្លឺឡើងដូចជាផ្គរលាន់ដែលបន្លឺឡើងនៅក្បែរត្រចៀករបស់ពួកគេក្រុមរបស់ស៊ីយានងឿងឆ្ងល់ពួកគេបានក្រឡេកមើលរូបមនុស្សដែលកាន់កាំបិតធំនោះមនុស្សម្នាក់នេះពាក់អាវក្រហមងងឹតការបង្ហាញរបស់គាត់គឺត្រជាក់ខ្លាំងណាស់និងប្រងើយកន្តើយទៀតផងមានស្លាកស្នាមពីរ3ដែលនៅលើមុខរបស់គាត់បានបញ្ចេញចំហាយធម្មពលដ៏ខ្លាំងក្លាដោយមិនច្បាស់លាស់មួយភាពកាចសាហាវនិងអាក្រក់កាន់បានលាយឡំគ្នាជាងនេះទៅទៀតរឿងដែលធ្វើឲ្យបេះដូងរបស់ស៊ីយានតក់សោតនោះគឺថាផ្នែករបស់មនុស្សម្នាក់នេះគឺមិនប្រហោងដូចទៅជាមនុស្សធម្មពលដល់ទៅទៀតនោះទេជើងរបស់មនុស្សម្នាក់នេះបានឈានជើងនៅលើភ្នំថ្មដ៏ធំមួយខណៈដែលកម្លាំងដ៏គួរឲ្យភ័យខ្លាចមួយក៏បានផ្ទុះឡើងភ្លាមនោះក្រុមរបស់ស៊ីយានបានរកឃើញស្នាមប្រេះដ៏ធំប្រវែង10 ហ្វីតដែលរាលដាលដូចជាពស់ពឹសជាច្រើនពួកគេក៏បានរាយប៉ាយពីលើកំពូលភ្នំមួយប្រពេចភ្នែកមើលភ្នំថ្មនេះក៏បានរង្គោះរង្គើទាំងស្រុងថ្មធំក៏បានធ្លាក់ពីលើភ្នំថ្មម្ដងមួយហើយរូបមួយនោះក៏បានលេចចេញមកពីមុខក្រុមរបស់ស៊ីយានក្នុងលក្ខណៈដូចជាខ្មោចដៃស្ដាំរបស់គាត់បានកាន់កាំបិតដ៏ធំខណៈដែលភ្នែករបស់គាត់បានមើលទៅកាន់ក្រុមរបស់ស៊ីយានដោយភាពត្រជាក់វាមានរយៈពេលជាច្រើនឆ្នាំមកហើយដែលខ្ញុំមិនបានភ្លក់ឈាមរបស់មនុស្សខ្ញុំស្ទើរតែភ្លេចថាវាមានរសជាតិបែបណាទៅហើយមើលទៅមនុស្សម្នាក់នេះបានបែរមុខរបស់គាត់ថ្នមហើយនិយាយថាខ្ញុំហាក់ដូចជាគួរតែណែនាំខ្លួនមុននឹងការវាយប្រហាររបស់ខ្ញុំតើត្រូវទេនិយាយបាទមុនវាយប្រហារទៅណែនាំខ្លួនទៀតបាទហើយលក្ខណៈឲ្យចេញមកដូចចង់កំ pl ែងមិនអ្នកនេះអូខេហ្នឹងហើយយើងតទៅមុខទៀតឈ្មោះរបស់ខ្ញុំគឺសៀនស៊ូដាវតើពួកឯងធ្លាប់ឮដែរឬទេជ្រុងមាត់របស់ក្រុមស៊ីយានញ័រដោយអចេតនានៅពេលដែលពួកគេសម្លឹងមើលទៅមនុស្សដែលមានពណ៌ក្រហមងងឹតនេះទឹកមុខរបស់ស៊ីយានបានផ្លាស់ប្ដូរភ្លាមនៅពេលដែលជើងរបស់សៀនស៊ូដាវញ័រគាត់បានក្រវីដៃអាចរបស់គាត់ហើយខ្យល់ក៏បានបក់បោកចេញមកក្រៅ
មុននឹងវាប្រហារទៅកាន់គូសេនយ៉ាងខ្លាំងកម្លាំងដកខ្លាំងក្លាក៏បានបញ្ជូនរាងកាយរបស់គូសេនឲ្យហោះថយក្រោយដូចជាសម្លេងផ្ទះផ្អើលមួយត្រូវបានបញ្ជូនចេញពីកន្លែងទំនេរមួយបន្ទាប់ពីការវាយប្រហាររបស់ពួកគេបរាជ័យសៀវយានបានសម្លឹងមើលមួយផ្លែតមកលើខ្លួនរបស់គាត់មនុស្សម្នាក់នេះមានល្បឿនលឿនគួរឲ្យភ័យខ្លាចខ្លាំងណាស់តើនេះគឺជាភាពខុសគ្នារវាងអិសរាជជនកម្រិតទី10និងទី9មែនទេញើសដល់ត្រជាក៏បានស្រក់ចុះពីលើថ្ងាសរបស់សៀវយានជើងរបស់គាត់ក៏បានដើរថយក្រោយយ៉ាងរហ័សបន្ទាប់មកគាត់ស៊ុនអឺនិងគូឈីងយ៉ាងនិងអ្នកផ្សេងទៀតបានមកជុំគ្នាយ៉ាងឆាប់រហ័សប្រសិនបើកម្លាំងរបស់សៀវយានមិនបានកើនឡើងក្នុងកំឡុងពេលប្រមាណឆ្នាំនេះនៅក្នុងផ្លូវឋានសួគ៌នោះទេគាត់មិនអាចរកឃើញថាការវាយប្រហាររបស់សៀនស៊ូដាវពីមុននេះនឹងគួរឲ្យភ័យខ្លាចប៉ុណ្ណានោះទេបន្ទាប់មកគាត់ក៏បានងាកទៅរកគូឈីងយ៉ាងនិងស៊ុនអឺប្រសិនបើនរណាម្នាក់និយាយអំពីកម្រិតនៅក្នុងកន្លែងនេះនោះប្រកាសថាអ្នកទាំងពីរនេះទំនើងជាខ្លាំងជាងគេបំផុតភាពខ្លាំងនៃផ្កាយ9របស់ពួកគេបានអនុញ្ញាតឲ្យពួកគេមើលរំលងអិសរាជជនកម្រិតទី8ជាច្រើនតើយើងគួរតែវាយប្រហារមែនទេត្រូវហើយគូឈីងយ៉ាងនិងស៊ុនអឺងក់ក្បាលនៅពេលដែលលឺស៊ីយានបានសួរពួកគេបានផ្លាស់ប្ដូរការក្រឡេកមើលគ្នាហើយរាងកាយរបស់ពួកគេក៏ប្រញាប់ប្រញាល់ចេញមកក្រៅក្នុងពេលតែមួយដៃរបស់ពួកគេត្រូវបានបង្កើតជាត្រាយ៉ាងច្រើនជាប្រញាប់ខណៈពេលដែលពួកគេបានស្រែកឡើងក្នុងពេលដំណើរគ្នាការផ្សារភ្ជាប់ពន្លឺធម្មពលភ្លឺ2ត្រូវបានបង្កើតឡើងយ៉ាងឆាប់រហ័សនៅក្នុងដៃទាំងពីររបស់ពួកគេបន្ទាប់មកពួកគេក៏បានបាញ់វាយ៉ាងសាហាវទៅលើសៀនស៊ូដាវញញឹមដោយមើលងាយនៅពេលដែលគាត់ឃើញត្រាធម្មពលដែលកំពុងបាញ់មករកគាត់កាំបិតដ៏ធំនៅក្នុងដៃរបស់គាត់ត្រូវបានវាយចេញតាមខ្យល់ហើយកាំបិតដ៏ធំ2បានបញ្ចេញពន្លឺពេញលំហហើយវាបានបំបែកត្រាពន្លឺធម្មពលទាំងពីរភ្លាមចំណែកកម្លាំងកាំបិតនៅសេសសល់ក៏បានសម្ដៅទៅរកអ្នកទាំងពីរដែលបានវាយប្រហារទោះជាយ៉ាងណាក៏ដោយពួកគេក៏បានគេចពីការវាយប្រហារនេះយ៉ាងប្រញាប់ប្រញាល់បន្ទាប់ពីបង្ខំស៊ុនអឺនិងគូឈីងយ៉ាងឲ្យត្រឡប់មកវិញហើយដីដែលនៅក្រោមសៀនសៅដាវដែលកំពុងឈើស្រាប់តែស្រុតចុះបន្តិចសសរកំអែភ្លើងដ៏ធំសម្បើមមួយក៏បានបែកចេញយ៉ាងខ្លាំងផងដែរព្រមជាមួយនឹងកម្លាំងដ៏គួរភ័យខ្លាចសៀនស៊ូដាវបានបញ្ចេញនៅការសម្រុកដ៏ត្រជាក់នៅពេលដែលប្រឈមមុខទៅនឹងសសរកំអែភ្លើងដ៏ធំសម្បើមនេះជើងរបស់គាត់បានជន់ទៅលើដីយ៉ាងខ្លាំងហើយកំអែភ្លើងបានសាយភាយចេញទៅគ្រប់ទិសទីមនុស្សមួយបានបង្ហាញខ្លួនយ៉ាងឆាប់រហ័សនៅពីក្រោយសៀនស៊ូដាវនៅពេលដែលពន្លឺភ្លើងបន្ទោដ៏ធំសម្បើមមួយបានធ្លាក់ចុះមកក្នុងលក្ខណៈមិនច្បាស់លាស់កំបិតដ៏ធំនៅក្នុងដៃរបស់សៀនស៊ូដាវបានក្រវីយ៉ាងរហ័សនិងបង្កើតជាកំបិតឈាមបន្ទាប់ពីនោះរូបភាពបន្ទាប់បានបង្វិលយ៉ាងលឿនហើយវាបានហោះទៅកាន់សំដៅទៅកាន់ក្រុមរបស់ស៊ីយានដោយមិនបន្ថយកម្លាំងរបស់វាឡើយកម្លាំងដ៏ខ្លាំងដែលមាននៅក្នុងការវាយប្រហារក៏បានអោនរួនរាងកាយរបស់ស៊ីយានឲ្យត្រឡប់មកវិញដោយរាប់សិបជំហានផងដែរមុនពេលដែលគាត់អាចទប់លំនឹងខ្លួនឯងបានតើពួកឯងគិតថាខ្លួនឯងគឺជាមហាទេពប្រយុទ្ធមែនទេសៀនស៊ូដាវមិនមានពេលវេលាដើម្បីដេញតាមសៀវយាននោះទេនៅពេលដែលគូស៊ីងនិងគូសេនសម្ដៅទៅកាន់ពួកគាត់ភ្លាមពួកគាត់បានបញ្ចេញជំនាញនៃពួកគាត់បានបញ្ចេញគំនាញsorry ណាហៀមចេះទៅជាប់មាត់បន្តិចពួកគេបានបញ្ចេញជំនាញកម្លាំងធាតុដ៏មានអធិពលហើយបានវាយប្រហារដោយឥតមេត្តាទៅលើសៀនស៊ូដាវបានសោយយ៉ាងត្រជាក់នៅពេលដែលគាត់ត្រូវបានឡោមព័ទ្ធហើយវាយប្រហារដោយអ្នកទាំង3របស់គូហ៊ូគាត់បានចាប់ដៃឆ្វេងរបស់គាត់មុននឹងវាយទៅមុខភ្លាមភ្លើងឈាម3ក៏បានប្រែក្លាយទៅជាខ្លាដ៏កាចសាហាវ3ដែលមានបឿនលឿនដូចជាផ្លេកបន្ទោលពួកគេបានបញ្ចេញសម្លេងក្រហម
ហើយក៏បានប៉ះទង្គិចគ្នាយ៉ាងខ្លាំងទៅអ្នកទាំង3នោះបន្ទាប់ពីត្រូវបានសៀនស៊ូដាវវាយយ៉ាងខ្លាំងអ្នកទាំង3ក៏បានហៀចេញនៅឈាមស្រស់ពេញមាត់ផងដែរពួកគេទាំង3ក៏បានលេបយកស្នូលធម្មពលយ៉ាងលឿនហើយក៏បានហោះថយក្រោយយ៉ាងលឿនខណៈពេលដែលពួកគេកំពុងដកថយគូឈិងអ្នកទាំងអស់គ្នាចាប់វាប្រហាររួមគ្នាគូឈិងយ៉ាងក៏បានស្រែកយ៉ាងខ្លាំងភ្លាមនោះរាងកាយរបស់គាត់ក៏បានភ្លឺឡើងហើយក៏បានប្រញាប់ប្រញាល់ទៅមុខមិនយូរប៉ុន្មានស៊ុនគូសេននិងអ្នកផ្សេងទៀតក៏បានវាយប្រហារម្ដងទៀតកម្លាំងធាតុដែលនៅក្នុងខ្លួនរបស់ពួកគេពេលនេះក៏បានផ្ទុះឡើងរហូតដល់កម្រិតរបស់ពួកគេផងដែរកម្លាំងស្រូបទាញមួយក៏បានផ្ទុះចេញពីដីកំបិតខ្មៅដ៏ធំនៅក្នុងដៃរបស់ស៊ូដាវក៏បានក្រវីចុះឡើងក្នុងលក្ខណៈដូចជាខ្យល់វាមិនត្រឹមតែរារាំងពីការវាយប្រហាររបស់ក្រុមគូឈិងយ៉ាងនោះទេប៉ុន្តែវាថែមទាំងបានបញ្ចេញនៅពន្លឺដ៏មុតស្រួចដែលបណ្ដាលឲ្យពួកគេទាំង3នាក់ត្រូវបានបញ្ចូលទៅក្នុងសភាពចលាចលផងដែរអិសរាជជនកម្រិតទី10ពិតជាមិនធម្មតានោះទេនៅពេលដែលប្រឈមមុខទៅនឹងការវាយប្រហាររួមគ្នានៃក្រុមរបស់គូឈិងយ៉ាវសៀនស៊ូដាវជាថ្មីម្ដងទៀតក៏បានបញ្ចេញនៅការវាយប្រហារដ៏មុតស្រួចរបស់គាត់ម្ដងទៀតជើងរបស់គាត់ក៏បានជន់នៅលើដីហើយរាងកាយរបស់គាត់ស្រាប់តែចាប់ផ្ដើមបង្វិលក្នុងលក្ខណៈចម្លែកវាបានលេចឡើងដូចជាខ្យល់ព្យុះនៅក្នុងត្បូងក្រហមកាំបិតដ៏មុតស្រួចមួយត្រូវបានបញ្ជូនចេញពីខាងของព្យុះក្នុងលក្ខណៈដូចជាផ្លេកបន្ទោលវាបានអង្រួនក្រុមរបស់គូឈិងយ៉ាងដោយផ្ទាល់រហូតដល់ពួកគេហោះថយក្រោយហាអាឡាត់គឺដល់វេនរបស់ឯងហើយគូឈិងយ៉ាងបានងាកមកមើលស៊ីយៀនដែលនៅក្បែរនោះបន្ទាប់ពីបង្ខំក្រុមរបស់គូឈិងយ៉ាងអ្នកគ្នាបាទសៀនស៊ូដាវបានងាកមកមើលស៊ីវយៀននៅពេលដែលគាត់បានបង្ខំក្រុមរបស់គូឈិងយ៉ាងឲ្យត្រឡប់ទៅវិញគាត់បានបញ្ចេញស្នាមញញឹមត្រជាក់នៅពេលដែលគាត់បានដើរទៅមុខហើយក៏បានប្រញាប់ប្រញាល់ទៅរកស៊ីយៀនល្បឿនរបស់សៀនស៊ូដាវគឺលឿនខ្លាំងណាស់និងកាចខ្លាំងបំផុតក្រោយមួយប្រព្រឹត្តភ្នែកគាត់បានបង្ហាញខ្លួននៅចំពោះមុខស៊ីយៀនទឹកមុខរបស់ស៊ីយៀននៅពេលនេះគឺបានផ្លាស់ប្ដូរបន្តិចខណៈពេលដែលបេះដូងរបស់គាត់ស្រាប់តែស្រែកឡើងយ៉ាងខ្លាំងការផ្លាស់ប្ដូរទាំង3នៃអាចកំបាំងភ្លើងឋានសួគ៌ការផ្លាស់ប្ដូរលើកទី1ការផ្លាស់ប្ដូរលើកទី2ការផ្លាស់ប្ដូរលើកទី3បន្ទាប់ពីសម្រេចនេះបានបន្លឺឡើងនៅក្នុងបេះដូងរបស់ស៊ីយៀនកម្លាំងធាតុដែលនៅក្នុងខ្លួនរបស់គាត់ស្រាប់តែคล้ายទៅជាសាហាវនិងហិង្សាជាងនេះទៅទៀតអារម្មណ៍នៅចន្លោះចិញ្ចើមរបស់គាត់ក៏បានលេចឡើងម្ដងទៀតផងដែរនៅពេលនេះគាត់មិនបានយកចិត្តទុកដាក់ខ្លាំងទៅលើវានោះទេរំពេចនោះកាំបិតដ៏ធំក៏បានហោះឆ្លងកាត់ខ្យល់ទៅទេទោះជាយ៉ាងណាក៏ដោយភ្លាមនោះវាបានឈប់នៅលើក្បាលរបស់ស៊ីយៀនភ្លាមផ្នែករបស់សៀនស៊ូដាវដែលកំពុងសម្លឹងមើលចិញ្ចើមរបស់ស៊ីយៀននោះមួយសន្ទុះក្រោយមកទឹកមុខដ៏គួរឲ្យភ័យខ្លាចមួយត្រូវបានលើកឡើងស្នាមសាក់ត្រកូលសៀវតើឯងពិតជាសមាជិកនៃត្រកូលសៀវមែនទេអូខេហ្នឹងហើយអ្នកនរគ្នាបាទគឺខ្សែរឿងរបស់យើងគឺ admin សុំ slash ត្រឹមប៉ុណ្្នឹងហើយហ្នឹងហើយអរគុណច្រើនមែនតើគ្នាយើងបាទគឺយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយអ្នកទាំងអស់គ្នា